ស្តីបងប្អូនអរគ្នាអានេះគឺពុំគ្រឹះដំបងបងប្អូននេះពុំគ្រឹះដំបងអញ្ចឹងគឺបែបហ្នឹងអាហ្នឹងគេហៅគ្រឹះដំបងណាអញ្ចឹងអានេះខ្ញុំចោះកនេះប៉ុណ្ណេះកមូលបងប្អូននេះម៉ូតនេះនេះម៉ូតចេះម៉ូតអញ្ចឹងអានេះស្មាគេចូលចេះហើយវាគ្លៀកចេះគេមានម៉ូតដៃគេគ្របពីលើម៉ូតដៃគ្របពីលើចេះ ហងជើងនេះបងប្អូនអញ្ចឹងទូអាវខាងក្នុងគឺវាក្លៀកចេះជាងកនេះខ្ញុំចុះក្រោមចេះពី10លេខនេះ9លេខហើយយើងឆ្វៀលមកឆ្វៀលវាមូលស្អាតណាយើងគូសចេញយើងកឆុងចឹងសិនហើយចាំយើងដាក់ជាមូលចឹងមកនេះខាងមុខហើយបន្ទាប់មកបិទក្លៀកនេះចូលបិទអាក្លៀក6លេខកន្លះយើងចូលហើយ6លេខកន្លះឬដំបងហ្នឹងហើយបងប្អូនយើងបត់វាឲ្យចំចុងទ្រូងចឹងមកនេះតែបត់ឲ្យចំចុងទ្រូងចឹងដាក់វាចេះមកហើយយើងជ្រាបក្លៀកនេះយកមកអញ្ចឹងស្មានេះយើងឆ្លាញ់ស្មាប៉ុណ្ណាយើងទុកស្មាប៉ុណ្ណឹងទៅអានេះទុកស្មាឆ្លាញ់គេឆ្លាញ់ស្មាប្រហែលជា4លេខចេះមកអញ្ចឹងយើងស៊ីវាស្មានឹងចោលហើយគូវាទៅរកក្លៀកមកគូចឹងមកនេះស៊ីធ្នេចំហៀងនេះចុះមួយលេខទៀតមកបីវាតលាយក្លៀកនេះអញ្ចឹងមកអញ្ចឹងមានជាតិនេះគឺគូស្រួលអញ្ចឹងបងប្អូនមានជាតិនេះគឺយើងមិនបាច់បាក់គូសដៃកវេមកវាមច្រើននេះហើយយើងកាត់វាចេញមកផ្ដាច់ស្មានេះបោះចោលទៅគូក្លៀកនឹងឲ្យមូលស្អាតនេះអញ្ចឹងមកហើយយើងកាត់កចេញមកតបមកបងប្អូនជ្រៀកឡើងនឹងវិញជ្រៀកវាឡើងលើបន្តិចមកនេះឡើងលើមួយលេខមកកុំឲ្យវាធ្នេវាបុកទៅក្លៀកពេកនេះជ្រៀកចឹងវិញមកយើងគូកន្លែងនេះឲ្យវាស៊ីជាមួយអាបន្ទាត់ពីក្រោមមកវិញវាស៊ីជាមួយកនុពីក្រោមមកវាកោងចឹងកុំឲ្យវាឆុយជីកវាចេញឆុងចេះចេញឆុងវាដេកទៅវាអត់ស្អាតហើយយើងកាត់វាចោលមកទៅមកស៊ីជាមួយបន្ទាត់កោងពីក្រោមមកចេះមកនេះមកយើងវាស់ប្រឡោះនេះសិនមកវាបានលេខអីវា7លេខកន្លះអញ្ចឹងយើង OK ហើយយើងយកប៉ុណ្្នឹងទៅបើវាស្ទើរ6លេខអីយើងស៊ីវាថែមមកស៊ីវាចិត្តលេខនេះថែមមកយើងឆ្វៀលទ្រូងឲ្យស៊ីជាមួយអាបន្ទាត់ថ្មីដែលយើងគូសហ្នឹងមកនេះឲ្យស៊ីជាមួយបន្ទាត់លើនេះវិញនេះយើងឆ្វៀលទ្រូងយើងយកមកយើងកាត់វាតាមកណ្ដុះដែលយើងគូសចឹងទៅយើងជីកវាហើយយកទៅដេរបានហើយប៉ុណ្ណឹងបងប្អូនអរគ្នាយល់នេះអានេះខ្ញុំកាត់ប៉ុណ្ណេះសិនដល់ពេលហើយយើងកាត់ផ្ដាច់តាមធម្មតាយើងទៅនេះខ្ញុំគ្រាន់គូសប៉ុណ្ណឹងបង្ហាញបងប្អូនមើលទេប៉ុណ្ណឹងហើយទាំងក្រោយយើងយកទាំងក្រោយមកវាស់មកទាំងក្រោយមិញយើងចូលក9លេខអញ្ចឹងយើងចូលដូចគ្នាមក9លេខហើយយើងចុះក្រោមនេះចុះក្រោមចេះ8លេខមកហើយឆ្វៀលវាដាក់ជាតិឆ្វៀលវាមូលមកចាំមកយើងយកស្មាមុខមកវាស់មកនេះស្មាមុខដែលយើងនៅកាត់ហើយនៅសល់ប៉ុណ្ណាយើងយកប៉ុណ្ណឹងមកវាស់មកយកធ្នេចំហៀងវាស់ជាមួយបន្ទាត់ចង្កេះឡើងលើនឹងឲ្យស្មើគ្នាមកនេះដាក់ចំគំរូចង្កេះទៅឲ្យស្មើមកយើងលើសប៉ុណ្ណាយើងផ្ដាច់ក្លៀកប៉ុណ្ណឹងចោលមក ហើយដាក់ឈៀកនេះគូសឆ្វាច់មកបងប្អូនមានឈៀកនេះគឺល្អកំពូលហើយនេះកំពូលឈៀកដែលយើងងាយស្រួលប្រើជួយការងារយើងបានច្រើនហើយវាអត់ពិបាកអីគូមកគឺឆ្វាច់មកគឺវារត់ភ្លឹងទៅហ្មងតមកបងប្អូនគូជីបនេះមកនេះគូជីបវាមករកក្លៀកនេះមក ហើយគ្រូ គេងស្ញញគូជីបចឹងហើយយើងគូជីបខាងនេះយើងគូមួយទៀតចេញមកយើងយកផ្ទាំងកណ្ដាលនេះឲ្យស្មើគ្នាមកផ្ទាំងដែលនៅសល់ហ្នឹងគូវាមកយើងស៊ីវាមកខាងម្លេចធម្មតាក្បួនយើងអាហ្នឹងគឺអត់ប្រែប្រួលទេបងប្អូនណានេះវានៅដដែលទេអញ្ចឹងយើងគូតាមក្បួនយើងធម្មតាហ្នឹងមកប៉ុណ្ណឹងវាគូចឹងមករួចហើយអញ្ចឹងបងប្អូនកាត់ទៅគឺម៉ូតហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយយើងចង់ដាក់ម៉ូតអី ថែមពីលើខ្លួនអាវហ្នឹងយើងថែមតាមហ្នឹងទៅស្រេចតែបងប្អូនយើងស្រឡាញ់ស្រេចលើភ្ញៀវកំងអញ្ចឹងយើងក្បួនខ្លួនគឺយើងប្រើតែប៉ុណ្្នឹងបានហើយកាត់ចេញមកដេទៅគឺស្អាតហើយអានេះនៅជ្រៀកយើងជ្រៀកចេញមកអស់មកអញ្ចឹងកនគឺចប់តែប៉ុណ្្នឹងឯនេះបងប្អូនអរគ្នាជើងអាវនេះយើងស្រឡាញ់អញ្ចឹងធ្វើអញ្ចឹងស្រឡាញ់មូលយើងធ្វើមូលទៅស្រឡាញ់មិនធ្វើអញ្ចឹងទៅឬក៏អាវខើចយើងយកត្រឹមចង្កេះទៅOK ចប់។